Ni tiêm phê thêm mê ra tân năng phan này tăng cao cư pra thoa ni anh chia cao ê tê na xanh chê na sô van thế hào tô đòi phía xanh cha li tôm xê rây sùa sây cát miên hàn mô tê liក្បួនដង្ហែកំពីព្រះត្រៃបិដកដែលមាន110ក្បាលដែលអ្នកប្រាជ្ញក្រុមជំនុំបត្រៃបិដកមានទាំងពីព្រះសង្ឃនិងលោកគ្រូអាចារ្យដែលបានបង្កើតឡើងនៅក្នុងឆ្នាំ1929ហើយថ្ងៃនេះសម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គលោកជំទាវបណ្ឌិតឯកឧត្តមលោកជំទាវលោកស្រីព្រមទាំងពុទ្ធបរិស័ទទាំងអស់បានប្រារព្ធធ្វើពិធីដង្ហែប្រកបដោយសទ្ធាចិត្តជ្រះថ្លាប្រកបដោយញាណសម្បយុទ្ធជាពិសេសការត្រួតត្រងគម្ពីរព្រះត្រៃបិដកគឺជាហេតុនាំមកនៅបញ្ញាជាហេតុនាំមកជួយត្រួតត្រងដល់ព្រះពុទ្ធសាសនារបស់ព្រះពុទ្ធបរមគ្រូឲ្យតាំងនៅបានអស់កាលគម្រប់5000ព្រះវស្សាហេតុដូច្នេះហើយសូមសម្ដេចព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គលោកជំទាវបណ្ឌិតឯកឧត្តមលោកជំទាវអស់លោកស្រីប្រជាពុទ្ធបរិស័ទទាំងអស់មេត្តាជ្រះថ្លាប្រកបដោយបញ្ញាអនុមោទនាដើម្បីទទួលយកផលបុណ្យស្មើគ្នាសូមអនុមោទនាព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គជាទីសក្ការៈដ៏ពងពោះបំផុតលោកជំទាវបណ្ឌិតឯកឧត្តមលោកជំទាវលោកអ្នកសាទុសពបរោះទាំងឡាយជាទីគោរពជាទីសក្ការៈនិងជាទីជ្រះថ្លាដ៏បរិសុទ្ធនៅក្នុងព្រះពុទ្ធសាសនានៅក្នុងវរោកាសដ៏មហាមង្គលបំផុតនេះក្បួនដង្ហែនៅគម្ពីរព្រះត្រៃបិដកក្នុងបុណ្យខួប56ឆ្នាំមោតាំងសភគវតោអរហតោសម្មាសម្ពុទ្ធសាវេរញ្ចបណ្ឌังតេនសមយេនពុទ្ធោភគវេជាយ៉ាងវិហារតេនលេរពោចេមន្តមូលេមហតាភិក្ខុសង្ឃេនសន្តងបញ្ចមន្តេភិក្ខុសតេអាសោសេខោវេរញ្ចោព្រាមណោសមណោកាលភោកុន្តមោសង្ឃាពន្តោសង្ឃាកុលាបំបจิតោវេរញ្ជាយ៉ាងវិហារតេនលេរោពោ
เจมันตโมเลมหาตาเพโกสังเกนาสันทังปัญจมันเตเพโกสัตเตตังข้าปานังพระวันตังโกนตมังเอวังกาลยานนอกันเตสันโตอัมพงกาโตเอเตเปโสภะกะเวียงหังสัมมาสัมพุทโธเวจิจารณสัมปันโนโสกะโตโลกวิตูอนุนตโรปุริสัตตัมนาสังเทสันตติวมนุสานังปุณโธภะกะวิเตโสอิมังโลกังสัตเตวะกังสัมมิระกังสัพพมะกังสมานาเปรียมานังปัจจังสัตเตวมโนสังสายังอภัยเยสัจเจกันตวาปเวเตเตสาวธัมมังเสเตอาติกัลยาณังไม่เจกัลยาณังปริยาสานกัลยาณังสัทธังสัมจัญจานังเกวลปริปันนังปริสันทังพระมจารยังปกาเสเตสาธุข้าปานะ ในการลงทะเบียนมาจับมือในแบบนี้ตามหลักที่ก็มีตอนมีการบรรยายได้ผู้เดินประกอบกันก็โม้ไปตามวิธียกจารึกในสมัยนั้นกรมเรียบกรุบตรงเจี๊ยบในประเทศจีนจากกัมพูชาในกรม